បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនលោកតាលោកយាយបាទថ្ងៃនេះដែរខ្ញុំបាទ admin បានជីកាត់ឆ្លងកាត់នៅមុខព្រះបរមរាជវាំងក៏ឆ្លៀតពេលថតវីដេអូដើម្បីចែករំលែកបងប្អូននៅក្នុងស្រុកនិងក្រៅស្រុកដែលពុំទាន់បានស្គាល់នៅទីតាំងនៅមុខព្រះបរមរាជវាំងបាទនេះជាវីដេអូដែលខ្ញុំបានជីកាត់ប្រហែលជាខ្ទង់ម៉ោង12ថ្ងៃត្រង់បងប្អូនដោយសារតែវាទិដ្ឋភាពវាសុទ្ធស្អាតមែនតើហើយសូមអធិស្ឋានចំពោះការវីដេអូបាទរៀងញាក់ដោយសារតែកាមេរ៉ារបស់ខ្ញុំវាមិនមានតម្លៃខ្ពស់ទេគឺវាអត់មានអីប្រព័ន្ធទប់នឹងទេបាទហើយនេះគឺវីដេអូដែលចែករំលែកបងប្អូនដោយសារតែទីតាំងនេះគឺវាស្រស់ស្អាតមែនតើនេះគឺជាសត្វព្រាបដែលទូទៅប្រហែលជាខ្ទង់បើពេលថ្ងៃម៉ោង10 2 10ហ្នឹងគឺវាមកស៊ីចំណីហើយដោយសារតែវាអាកាសធាតុវាអំណោយផលហើយបើសិនជាបងប្អូនចង់មកលេងគឺពេលថ្ងៃហ្នឹងគឺម៉ោង10 2 10ហ្នឹងម៉ោង12 11 12ហ្នឹងគឺចុះព្រាបគឺចុះមកច្រើនមែនតើហើយបើសិនជាបងប្អូនមកលេងពេលល្ងាចថតចង់ស្អាតបងប្អូនមកម៉ោង4ម៉ោង5គឺទេសភាពនិងសត្វព្រាបគឺស្អាតមែនតើបងប្អូនហើយវីដេអូនេះគឺថតមិនបានច្បាស់ទេបងប្អូនដោយសារតែកាមេរ៉ារបស់ខ្ញុំគឺទិញតែ$48ទេអញ្ចឹងវាឲ្យមានប្រព័ន្ធទប់លំនឹងបងប្អូនបាទវីដេអូនេះផងដែរគឺខ្ញុំជីដៃមួយគឺកាន់ដៃមួយប៉ុន្តែខ្ញុំជីយឺទេបងប្អូនហើយសង្ឃឹមថាបងប្អូនពេញចិត្តនៅវីដេអូនេះបងប្អូនកុំភ្លេចចុច Subscribe ចុចរូបកណ្ដឹងបាទចំពោះ Facebook សូមចុចចែករំលែកនិងចុចតាមដានឬក៏ចុច Follow ដើម្បីទទួលបានវីដេអូដែលខ្ញុំអាចចែករំលែកបន្តទៀតបាទហើយឥឡូវសូមបងប្អូនមើលរូបភាពខ្លះៗនៃការជិះឆ្លងកាត់នៅផ្លូវមួយចំនួននៃទីក្រុងភ្នំពេញបាទ